นี่พองไอ้นอพองเอ้ยมันไงพี่มาเออสกิมพิมเออสกิมไอ้บ้าใหญ่แน่ดงตัวนั้นไอ้คนแน่ตั้งเปียบพรมันเนื้อม้าละคนไอ้เงี้ยคือกายวิกามวยอุ้ยลูกไอ้ลูกมันดังอารมณ์ตลอดนาทีข้อหาตาเลือกกะให้ไม่ป้าดังถ่ารอมยำหดตัวเราบังพวนไม่บันป้ามันดังป้าจะป้าระบอกไอ้เงี้ยแน่เจริญอารมณ์ตกนกนองครวนคลาตือประเดี๋ยวประเดี๋ยวฮ่าฮ่าบลังๆครวนจะใส่กระม้อมนะแต่อารมณ์เป็นสลังนะป้าแน่ดูฉันเลือกไปยังนะเออบอกกับห้องบ้านให้เนื้ออุ่นพิมให้ละม้อมเนี่ยจำติ๊กนะคือตะเนียทามาจุกมวดช่างงั้นแต่มาดองมวดจะใส่ได้ฮะเฮ้ยเจ้ามันคือนุ่มจังโอ้ยกูจองยำดอกให้ไอ้เต้แต่กูจองยำนุ่มนั่งที่บ้านมาด้าง่ายแม่นนี่เมียนจีดแม่นเหรอฮะแบบปั่นเนี่ยแบบอาจเมียนจีดจริงหนึ่งจีดอันนี้เบียร์ซีสโนว์กระฮะไอ้กบฏฮะกูอะไรไอ้โมซีหรือมึงก็มาแง่กูนั่งฮะฮะฮะเยอะกูนั่งกับปงระเบือระเบียร์พองย้ำให้กูเพลงไอ้เลยพองนะไปผัวย้ำเถือกาประโชกาตูสับเตแต่ผมพวนพองเฮ้ยป้าทนจังพยาหดเอาให้เนี่ยแม่กูนั่งนั่งสนอสนะหนักกาเตแต่เราพยูจังไงป้าลูกใบหรือมึงก็ลูกไอ้เลยเนี่ยฮะยืงเธอประโมสันไอ้พี่เยวนะบอกพี่เยวจบจัดเกณฑ์ของเมาเตี้ยดังอ้อนแน่มันจำแต่เลี้ยดิมันจำแต่เลี้ยหางดิอันเลี้ยจังครูนเตี้ยเมามันไปเตะปัดหางไอ้นั่งปลาออดสูออดสูขนมจัดดิเมาปัดหางเก้าช่วยกดไอ้เมื่อไรนะหลักอ้อเลี้ยงไงเคยไงมาช่วยปลาจองปัดหางตังปิจ๊อปีผัวทาจานนี่คือปลาทั่วอ้อยเป็นละนะจังปลาเรียบจอมขุนไอ้จ๊อញោមទៅមុខទឹកស្លៀកពាក់ពីព្រោះថាប្រហែលជាល្ងាចនេះមកភ័ន្តមកវិញដឹងអញ្ចឹងខ្ញុំទៅចាំមកភ័ន្តណាលែហេណាមកមកកុំមកខ្លួនជាស្រីយើងត្រូវមើលនៅក្នុងហ្នឹងចានក្បាលហ្នឹងអត់ត្រូវឲ្យប៉ាអ្នកធ្វើទេកូនឯងជាស្រីប៉ាអត់ចង់ថាប៉ាអើយលោកអីលោកកូនស្រីអកតញ្ញូទៅជាពួកវីរឿងតាលោកបាយលោកអាផនឯងបើហ៊ានក្បត់កូនយើងណាធ្វើបាបកូនយើងណាអើយស្អីក៏គិតយ៉ាងនេះវៃអត់មានអ្នកណាសំអាតសោះឬយ៉ាងម៉េចទេfoot jap mae tak sang chan thiet
មកហើយអផលមកហើយអផលមកហើយមកបន្ទប់តាក់ហ่าយើងមានឯងប៉ុណ្ណឹងសិនហើយឯងទៅជួយដែរអូយប៉ុណ្ណាខ្ញុំបានសួរខ្លួនហើយអផលមកហើយអផលមកហើយត្រេកអរណាត្រេកអរណាត្រេកអរណាអផលមកដល់ហើយអផលមកដល់ហើយអផលមិនក៏ត្រេកអរដល់ថ្នាក់នេះក្រែងបងនេះมันចូលចិត្តមកសុភ័ណ្ឌមែនទេគាត់តលឺសុភ័ណ្ឌមកស្រែកដល់ថ្នាក់ហ្នឹងហ៎អូសង្ស័យតែផ្លិចកូនស្រីឲ្យមើលទៅអូមិនផ្លិចទេគឺស្រឡាញ់កូននាវីរបស់យើងច្រើនជាងចឹងហ៎បាទលោកប៉ាអ្នកម៉ាអូមកល្មមកូនមកវិញហើយអូយនឹកលោកប៉ាកូនទៅនោះនឹកណាស់នឹកណាស់អូក៏មកឡាយតអោកនេះមកនេះកូនមកនេះមកនេះមើលចាស់ហាក់អោបងនឹងក្រិចបែរជាមកអោបកូនស្រីរបស់ខ្ញុំខ្លាចធំខ្លួនស្អុយណាកុំតអោបលុយហ៎តអាវនេះអ្នកណាបោកទៅហ៎បោកច្រើនពេកវាចុះសាប៊ូដឹងនៅឲ្យចេះសំចៃខ្លះផងអ្នកណាឲ្យសំចៃទៅអ្នកមីងនេះរបស់ញ៉ាអូយអរគុណណាកូនហើយនេះរបស់ច្រើនដល់ថ្នាក់នេះទៅទិញចំណាយលុយអស់ច្រើនស្លាប់ហើយចាប៉ុន្តែខ្ញុំអត់បានទិញផងពួកអ្នកទិញអូសុភ័ណ្ឌឯងពិតជាមានសន្តានចិត្តល្អមែនបងឃើញអត់ណែផននេះឯងទៅលួចលុយយកពីណាទៀតហើយហ៎បានជាទិញរបស់របរច្រើនបែបនេះណូណូណូគឺមិនបានទៅលួចលុយអ្នកណាទេគឺម្ចាស់ហាងស្គាល់គ្នានឹងណាកាលពីមុនម្ចាស់ហាងធ្លាប់ខ្ចីលុយពុកម៉ែរបស់ខ្ញុំយកទៅស្ដីដណ្ដឹងកូនគេរឿងគឺវាបែបនឹងឯងអអអូដូចជាស្គាល់គ្នាច្រើនសម្បើមណាស់នេះអូយវាមិនដល់ថ្នាក់នឹងនេះទេអ្នកសោកស្រាយណាគឺមិនមានកំណត់អាក្រក់ដាក់គ្នាទេពេលដែលមានរឿងអីតែតែជួយគ្នាទៅវិញទៅមកអូល្អល្អបើបែបនេះពិតជាល្អណាស់អផនបើអញ្ចឹងឯងទៅជួយដោះខាត់បន្ទប់ទឹកបន្តពីយើងទៅបានអត់ហ៎មិនបានណែខ្ញុំទៅឲ្យសុភ័ណ្ឌនេះនៅចាត់ចែងរឿងនំណែអើយឯងដឹងអត់លបអញ្ចឹងអញ្ចឹងយើងស្ដាយហើយណាមួយនំនេះគឺជាគ្រឿងចំណេញភ្លាមភ្លាមតែម្ដងចំណេញបង្គន់ណាស្ទប់ទុកសិនសុភ័ណ្ឌណាឯងរំលែកនំនេះទុកហូតតែបន្តិចបានទេក្រៅប៉ុណ្ណឹងឯងយកទៅផ្ញើតូបខាងមុខនោះឲ្យគេលក់ទៅបាទអើមិនបាច់ទេអផនអូនណានំបន្តិចបន្តួចអញ្ចឹងណាសុំបីតែឆ្មាលិតមួយទីក៏អស់បាត់ទៅហើយអូនេះបាននៃតែបងមិនហូបមិនមែនទេអូយបងសំឡាញ់មិនក៏ដឹងចិត្តខ្ញុំយ៉ាងនេះហ៎ល្អសុភ័ណ្ឌណាពេលនេះណាលោកអដាមស្នៃគាត់ថាមិនហូបទេឯងចូលទៅលក់រាយខ្លះចូលទៅបោះដុំខ្លះទៅអូអូគឺអូយពុតទៅស្លាប់រស់ដោយសារតែបួតនឹងមែនកូនណាពេលដែលកូនទៅបាត់ប្រមាណថ្ងៃហ្នឹងគុកអត់អោះប៉ាអត់ដើរបានញ៉ាំបង្អែមសុំបីមួយបន្តិចណាកូនអឺតែកូនថាល្អតាលោកប៉ាលោកប៉ានឹងមិនចាំបាច់ធន់ត្រូវទេអ្នកម៉ាណាអារឿងធន់ផាមិនខ្លាចទេប៉ាខ្លាចតែស្គមទេណា
ហើយមួយយ៉ាងទៀតណែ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 នៅក្នុងឈាមរបស់ប៉ាហ្នឹងអូយជាតិស្ករវាសោអូយតិចហ្នឹងណាប៉ាណាសុផាន់ណាសុផាន់បញ្ញត្តិយកនំនេះទៅឲ្យគេលក់ទៅប្រយ័ត្នតែខូចអស់រឿងជាមួយយើងទៅទៅហើយអោចង់យ៉ាងម៉េចទៀតប្រាប់បងឲ្យហើយណាដោះបង្គន់ឲ្យបានស្អាតបាតបើមិនអញ្ចឹងទេប្រយ័ត្នអត់បាយញ៉ាំតោះកូនតោះអឺលោកប៉ាទៅទៅលោកអង្គទៅដោះបង្គន់ឲ្យបានស្អាតតែអត់អស់ទេប្រយ័ត្នទៅនិយាយលេងទេមិនអីទេចាំបងដោះឲ្យស្អាតដោះបង្គន់ទៀតហើយអូយបង្គន់ទៀតអញមួយមួយបាទណែបញ្ញាប់យករបស់អេបចៃនឹងទៅលក់ឲ្យលឿនទៅដើម្បីយកលុយមកឲ្យយើងនេះបាទលោកស្រីតាមពីអូនពីចិត្តដែលជាពីនស្នេហាមែនទេអនុស្នេហ៍មានដឹងទេណាពេលដែលខ្ញុំទៅកំពង់សោមគឺខ្ញុំពិតជាមានក្តីសុខបំផុតនៅក្នុងជីវិតខ្ញុំណាហើយខ្ញុំនេះពិតជាចង់បញ្ឈប់ពេលវេលាត្រង់ហ្នឹងពិតមែនចូលប្រចាំខុសគ្នាមិនទៅសុភ័ណ្ឌអូប្រចាំគឺវាខុសគ្នាត្រង់ប្រចាំនៅកន្លែងនីមួយនីមួយហ្នឹងវាមិនដូចគ្នាទេវាថត់នៅត្រង់ថាយើងកំពុងតែមើលប្រចាំហ្នឹងជាមួយនឹងអ្នកណាអឺសភ័ណ្ឌនេះសភ័ណ្ឌគាត់ថាមនុស្សដែលយើងយល់សពឃើញហ្នឹងវាមានប៉ិតឬក៏អត់អឺគឺវាប្រៀបដូចជាប្រចាំអញ្ចឹងណាអនុស្នេហ៍នេះអនុស្នេហ៍មានដឹងអត់ថាអភ័ព្វម្នាក់នេះចង់ខ្លាចទៅជាមនុស្សម្នាក់ដែលនៅលើព្រះច័ន្ទណាគឺដើម្បីឲ្យអនុស្នេហ៍បានមើលខ្ញុំរាល់យប់ណានេះព្រមឬអត់មួយបាទណែបញ្ញាប់យករបស់អេបចៃនឹងទៅលក់ឲ្យលឿនទៅដើម្បីយកលុយមកឲ្យយើងលើបាទលោកស្រីថ្ងៃនេះចង់ប្រើខ្ញុំធ្វើស្អីក៏បានដែរខ្ញុំធ្វើបានទាំងអស់ព្រោះថាខ្ញុំថ្ងៃនេះមានកម្លាំងខ្លាំងណា
ដោយសារតាយុគមិញខ្ញុំយល់សពឃើញរឿងល្អល្អនេះឯងយល់សពល្អយល់សពឃើញសង្សារឯងមែនខ្ញុំជាសង្សារគេតែមិនដឹងថាគេទុកខ្ញុំជាសង្សារគេឬក៏អត់ខ្ញុំមិនដឹងទេណាលោកស្រីកំឡោះក្រមុំតែវាប៉ុណ្្នឹងឯងណែអំឡុងដែលឯងមានក្តីសុខបំផុតពេលដែលស្រឡាញ់មនុស្សម្នាក់ណាទន្ទឹងរង់ចាំគេតើមានអារម្មណ៍យ៉ាងម៉េចដែរហ៎ហេខ្ញុំនឹកឃើញហើយមានន័យថាការជំនន់លោកស្រីញ៉ាយជាមួយនឹងលោកអាដាមស្នៃប្រហែលជាឈានរបស់លោកស្រីស្លេកចេញពីសាច់អស់ហើយមើលទៅណែសភ័នមនុស្សស្រីណាក៏ដូចជាមនុស្សប្រុសដែរអារម្មណ៍ស្រឡាញ់មនុស្សម្នាក់តែងតែទន្ទឹងរង់ចាំមើលគេគ្រប់ពេលណាតែលោកស្រីក៏មិនអន់ដែរណាអឺប្រកបជាអញ្ចឹងឯងណាអាផនបាទលោកអាដាមស្នៃបញ្ញាប់យករបស់របរអេតចាយនឹងទៅលក់ឲ្យលឿនទៅហើយបញ្ញាប់មកវិញពេលមកវិញរាយការណ៍ឲ្យយើងដឹងផងព្រោះយើងមានការងារឲ្យឯងធ្វើច្រើនទៀតវើយបាទណាហើយជាពិសេសនោះកុំនៅលេះលោលេះលោរយេញាយជាមួយនឹងប្រពន្ធយើងពេកបញ្ញត្តិអាយះមុខទៅវើយណែលោកអាដាមសណៃមាត់អាក្រក់ហើយមកលោឡាស្អីទាំងព្រឹកហ្នឹងហ៎អគឺចង់ឲ្យអូនមានអារម្មណ៍ល្អនោះអីចាគឺនាងខ្ញុំនេះមានអារម្មណ៍ល្អស្រាប់ហើយកុំមកនិយាយច្រើនពេកសភ័នមិនចាំបាច់ស្ដាប់ទេឯងប្រញាប់យកឯចៃទាំងអស់នេះទៅលក់ទៅចាំយកលុយមកយើងលឿនទេបាទបាទខ្ញុំទៅហើយចាទៅហើយណាលោកអាដាមស្នៃមកញ៉ាំមកហូបឆ្ងាញ់ឆ្ងាញ់វិញម្ដងសភ័នផ្ទះខ្ញុំមិនបានក្រីក្រខ្លាំងខ្លាំងហ្នឹងតាពីវីអូនពីចិត្តទៅជាពីនស្នេហាបែបអូនទ្រាំមិនបានអូនបងបងអូនទៅចាស់ចាស់ហើយបាយទៀតបងយកអត់បានទេខ្ញុំអត់ការទេបងអឺបានអញ្ចឹងបងជួយយកវាទៅបោះចោលខ្ញុំតិចទៅណាអូច្រើននេះក៏វែងចោលក៏គេថាឲ្យបងដែរអូអូខេអញ្ចឹងក៏បានហើយយើងរាប់អានគ្នាជួយគ្នាទៅវិញទៅមកណាណែបងជួយយកវាទៅឲ្យឆ្ងាយពីមុខខ្ញុំទៅណាចោលឲ្យឆ្ងាយឆ្ងាយបាទបងចោលឲ្យឆ្ងាយឆ្ងាយរត់តែល្អអញ្ចឹងលើកមកចឹងអរគុណបងខ្ញុំជួយអស់ហើយបងរួចរាល់បាទអញ្ចឹងបងលេសណាស់ណាអូនហ្នឹងហើយបងទៅចុះសុខសប្បាយណាហើយយកទៅចោលឆ្ងាយឆ្ងាយតែម្ដងទៅអនុស្នីសភ័នមានលុយច្រើនណានេះខ្ញុំដូចជាលែងជឿទុកចិត្តសភ័នទៀតឯណាសភ័នបានលុយមកពីណាច្រើនមែននៅសុកសុកទៅទិញនំយកមកឲ្យអ្នកម៉ាក់ខ្ញុំហើយឥឡូវនេះជួលគេឲ្យយកដបដែលប្រេះស្រាំមិញហ្នឹងយកទៅបោះចោលទៀតនេះសភ័នចង់បានស្អីគេពិតប្រាកដអូយអានោះស្នៃ
កុំសម្លឹងខ្ញុំបែបនេះអីណាខ្ញុំគ្រាន់តែចង់ឲ្យលោកស្រីមានក្តីសុខពេលដែលគាត់មានក្តីសុខហើយនឹងលេងបានញ៉ាំអាម្ហូបអត់ឃ្លានទៀតហើយណាមកញ៉ាំម្ហូបឆ្ងាញ់ឆ្ងាញ់វិញម្ដងសុភ័ណ្ឌតែខ្ញុំមិនបានក្រីក្រខ្លាំងដល់ថ្នាក់ហ្នឹងហើយឯងក៏គ្មានសិទ្ធធ្វើបែបហ្នឹងដែរបាទវាត្រូវហើយគឺខ្ញុំគ្មានសិទ្ធអីទេគ្រាន់តែជាក្មេងនៅស្រុកស្រែម្នាក់តែចូលចិត្តធ្វើឲ្យមនុស្សខ្លួនស្រឡាញ់មានក្តីសុខតែប៉ុណ្្នឹងឯងព្រោះពីដើមមកពុកម៉ែរបស់ខ្ញុំបដើខ្ញុំឲ្យធ្វើតែបែបហ្នឹងច្បាស់ហើយណាបាទអញ្ចឹងមែនទីល្អហើយហើយចាំទុកផងចាប់ពីថ្ងៃនេះតទៅខ្ញុំនឹងតាមដានឯងគ្រប់ជំហានប្រយ័ត្នខ្លួនឯងមែនតើអូយអរគុណណាអនុស្នីនេះតាមដានខ្ញុំមើលលទ្ធផលការងាររបស់ខ្ញុំរហូតមកហ្មងនេះអរគុណមែនណាតែខ្ញុំគិតថាអនុស្នីកុំបារម្ភពីខ្ញុំពេកអីណាបាទអនុស្នីហត់អនុស្នីបិទភ្នែកសម្រាកសិនទៅណាខ្ញុំយកពេលវេលាមកមើលខ្ញុំអីក្រែងលោរយៈស្នៃសុកសានខឹងខ្ញុំទៅណែនេះវាវាដាក់ខាងមែនតើណាចុះវាទៅពាក់ព័ន្ធស្អីជាមួយនឹងលោករយៈស្នៃសុកសានអូអូអូយដង្ហើមវែងម៉េះលោកអើយគ្រាន់តែនិយាយដើមក៏មកផ្លែតែម្ដងនោះអូនោះមកអើយអរុនសុស្ដីអរុនសុស្ដីចាអរុនសុស្ដីអរុនសុស្ដីលោករយៈស្នៃសុកសានមើលទៅជាសះស្បើយហើយនេះណែនេះមិនមែនជារឿងរបស់ឯងទេណាកុំមកខ្វល់ម៉ែណៃនេះលោករយៈស្នៃជាយហ៎តែខ្ញុំថាលោករយៈស្នៃគួរតែសម្រាកបន្តិចទៀតសិនទៅបាទអរគុណអរុនសុស្ដីនេះក៏តែខ្ញុំឮថាអនុស្នៃនេះបារម្ភពីខ្ញុំគឺខ្ញុំជាបាត់ទៅហើយអញ្ចឹងព្រឹកនេះខ្ញុំសុំបើអាហារពេលព្រឹកហើយណាហាបើទៀតអឺក្នុងឱកាសអីគេដែរទៅលោកប្រាក់ស្នៃគឺគ្មានអ្វីនោះទេគ្រាន់តែដឹងថាខ្ញុំនេះគឺជាមនុស្សប្រុសដែលមានសម្ដានជាងគេដែលក្រោកឡើងគឺបានមកជួយជាមួយអនុស្នីជារឿងរាល់ពិតតែម្ដងបានចឹងយូរនាំទៅតែម្ដងទៅចាអេអេសុំជើញអនុស្នី
នីមានដឹងទេនេះថាអផម្នាក់នេះតាមដានអនុស្សនីគ្រប់ពេលវេលាណាអនុស្សនីធ្វើស្អីក៏ខ្ញុំដឹងដែរគឺវាដិតជាប់នៅក្នុងបេះដូងរបស់ខ្ញុំណាមិនដែលភ្លេចទេបាទលុយសុផុនឯងពូកែខ្លាំងណាស់ណោះគ្រាន់តែដបបែកបែកសោះឯងលក់បានលុយច្រើនដល់ថ្នាក់នេះហ៎រឿងបែបនេះគឺវាទីងទួចទេលោកស្រីនិយាយចឹងខ្ញុំសុំបហើយការងារឲ្យលោកដំស្នៃផ្លែតឲ្យណាអើទៅចាស់បាទអើឈប់ឈប់អឺគឺយើងសល់ដបពីកែទៅនៅផ្ទះបាយអញ្ចឹងបើឯងធ្វើកិច្ចការឲ្យអាដាមសេនីរួចហើយកុំភ្លេចយកដបនោះទៅលក់ផងណាហើយប្រាប់អ្នកទិញអេចាយនឹងថាកុំបថោកថ្លៃទៅពេលនេះបាទកុំភ្លេចណាបាទអូយនេះម្ដាយក្មេករបស់ខ្ញុំអើយបាត់ជាកំរិះសិបបើកំរិះមែនកំរិះអាចក្តាប់តែម្ដងនេះខ្ញុំសូមទសារណាកូនប្រសាអភ័ណ្ឌសូមទសារតបផ្ទះមុនហើយអើយខ្ញុំមិនចង់ខ្លាចទៅជាឆ្អឹងកតឹងកសភ័ណ្ឌជាមួយនឹងសង្សារទេអពុយមិនមែនចឹងទេណាអនុស្មីហើយប្រញាប់ប្រមូលរបស់របស់អូនពីចិត្តទៅជាពីនស្នេហាមែនរសជាតិបញ្ចូលគ្នាដល់អរអត់ខ្ចោះនៃតែនិងទឹកខ្មុំដល់នៅរសជាតិឆ្ងាញ់និងភាពស្រស់ស្រាយបែបធម្មជាតិព្រូនបេនដា500ទម្លាក់ព្រូនចង្កឹះអៀនទទួលទានមួយដុំតែញ៉ៃអស់ពីហាងហ្នឹងមែនទេចុះបើខ្ញុំទិញអស់ពីហាងហ្នឹងសុផាន់រួយបានអូហូអានោះស្នៃអានោះស្នៃចង់ទិញអស់នៅលើវិភពលោកហ្នឹងក៏ខ្ញុំអាចយូរបានដែរចឹងហ៎បាទហេហេលីរ៉ាខ្ញុំសុំតោះហ៎សុំតោះណាណូលីរ៉ាណាបងផាន់មិនណាប់អីអឺស៊ូស៊ីក៏ស៊ូស៊ីដែរណាអឺស៊ូស៊ីហ៎នេះគឺអនុស្មីឯងណាអូហេឡូអនុស្មីឯងតាមហ្វាយ Thank you ចាអើយលេងលេងណាអើយបងអូនសុផាន់បាទបាទអញ្ចឹងខ្ញុំទៅផ្ទះមុនហើយអើយខ្ញុំមិនចង់ខ្លាចទៅជាឆ្អឹងកតឹងកសុផាន់ជាមួយនឹងសង្សារទេអពុយមិនមែនអញ្ចឹងទេណាអនុស្មីហើយបញ្ញាប្រមោរបស់ទាំងអស់នឹងយកទៅផ្ទះវិញផងអុយកុំរវល់តែទៅបន្តកន្លែងផ្សេងទៀតអូយអនុស្មី
ស្ដាប់ខ្ញុំសិនណាអនុស្រីហេបញ្ញាប៉ាណែអូយណែដឹកខ្ញុំមកផ្នែកនេះផងហ៎បញ្ញាអីម៉ាមនុស្សម្នាមើលតិចតួចណាມັນជាបញ្ហាព្រោះអីជាហ្វ្រេស៊ីនោះអើយហ្វ្រេស៊ីហ្វ្រេស៊ីតាអនុស្រីយកច្រឡំធំជាមួយបងហើយណាឆាអឺដូចជាបារម្ភខែណាណោអនុស្នេយ៍ឯករធំម្នាក់ហ្នឹងណែគុំប្រាប់ណែថាបងគិតស្អីស្អីជាមួយនឹងអនុស្នេយ៍ម្នាក់ហ្នឹងណាអូគឺបងផន់នេះមកឯងចាក់ក្បត់ចិត្ត2អស់មែនណាអូយក្បត់ចិត្តក្បត់ចោលស្អីហ្នឹងស៊ូស៊ីកាន់តែផ្ដេសផ្ដាសឲ្យណាយល់អស់គួរតែទៅធ្វើការទៅមកអើយណាមកអូអនុស្នេយ៍ម្នាក់ហ្នឹងធ្វើរឹកឡើងសំភើមតាតែខ្លួនតែទេទុកឲ្យបងភ័ន្ធរបស់ខ្ញុំនេះជាអ្នកយួរហ្មងតែម្នាក់ឯងតាមទៅគុំឆ្កែអញ្ចឹងអូយណែកុំប្រៀបធៀបមនុស្សឃើញថាគេអាក្រក់អីណាគិតគេល្អខ្លះផងទៅណាអញ្ចឹងហ៎យាមិនដល់ថ្នាក់ហ្នឹងទេអញ្ចឹងគូអញស្រឡាញ់យូរអីអូយកុំវ៉ារីពេកណាកុំវ៉ារីពេកបងតែគ្នាហ្នឹងតាន់ very happy ទៅយូរបងផនអើយណែស៊ូស៊ីតាំងពីបដូរឈ្មោះស៊ូស៊ីទៅអភិវឌ្ឍអង់គ្លេសដល់កោះហើយណែចេះច្រើនណាស់ Thank you អើយ Thank you me too okay អើយបាយបាយបងទៅហើយឆាប់ឆាប់អើយអើយទុកញ៉ាំថ្ងៃក្រោយទៅបាយធ្ងន់ណាស់អើយអើយអនុស្នេយ៍អនុស្នេយ៍មិនក៏ខឹងសបើម្លេះហ្នឹងប្រាប់លឿនណាក៏មិនដែរស្ដាប់ដែរបើហាជាលួចទៅប្រចាំខ្ញុំជាមួយនឹងអូនស៊ូស៊ីហើយយល់ល្អគួរតែទៅឃ្លាជាមួយណាអនុស្នេយ៍មានភាសាជាងអូយលោលោវែអឺអេអាមិនឆាប់បងអាឈូកអាណែឡាអានដើនអើយឬចុះពួកឯងយើងឲ្យទៅលេងស្រុកកំណើតយើងនៅកំពង់ចាមមិនក៏ត្រឡប់មកវិញសុភាពដូចជាយ៉ាប់យឺនខ្លាំងម្ល៉េះហ៎ពួកឯងតែធ្វើស្អីឯងទៅដើរលេងសវាយនៅកំពង់សោមតែចំណាយពួកយើងមករងគ្រោះរងទុកជំនួសឯងនេះមានក្រាបទូលនេះរងគ្រោះមិនក៏រងគ្រោះអើអាយុប្រហែលប្រុសឬក៏ស្រីកំពួរកំពស់នេះទេនឹងហ៎ឌឺយំទៅនេះកំពស់នេះទេកំពស់អូយអូយអូយថាយ៉ាងណាមិនបាច់មកនិយាយកំ plaign ទីក្រាបទូលនេះណែជាស្នាដៃរបស់ព្រះមេដារបស់ឯងនោះអីក្រាបទូលហ៎ម៉ែយើងហ៎ក្រាបទូលអូមានន័យថាពួកឯងធ្វើឲ្យម៉ែយើងខឹងហើយមែនទេតែតាមធម្មតាម៉ែយើងគឺជាមនុស្សដែលចិត្តល្អហើយគឺជាស្រីគ្រប់លក្ខធៀបផងណាអឺម្ដាយរបស់ឯងណាມັນបានខឹងពួកយើងនោះទេគឺខឹងលោកពុករបស់ឯងណោះហ្មិចពុកយើងអូស្អីចឹងនេះតាំងពីត្រឡប់មកវិញមិនទាន់បានខត់ទៅអ្នកផ្ទះទេអុយយើងមិនយល់ទេវាយ៉ាងម៉េចចឹងនេះអូឯងមិនឆ្ងល់ទេរឿងគ្រប់យ៉ាងវាកើតឡើងដោយសារតែនាងអននាងអួយនោះអឺមែនទេអននាងអួយហ៎
មិនហើយណាដៃធ្ងន់ខ្លាំងណាម៉ែអូម៉ែម៉ែអូឈប់ស្រែកខ្ញុំឈប់ស្រែកឲ្យខ្ញុំលឺទឹកស្រោអីក៏ទឹកឡើងទឹកទឹកទឹកស្រោស្រោណាស្រោអូឡើងឬក៏ទឹកស្រោអូយឡើងវិញណាម៉ែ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 អូអូយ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 អូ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 នាងហាយ៉ាងហាហាប្រាប់ខ្ញុំហ៎អឯងមានប្រមាណនេះឯងមានប្រមាណនេះទៀតហ៎អូអូខ្ញុំប្រាប់ឯងយ៉ាងច្បាស់ណាអូម៉េចអូគ្រាន់តែកូនសំណប់ចិត្តមកនៅផ្ទះខ្ញុំនេះវាធន់ធប់ប៉ុណ្ណាអូឯងនេះឆ្លៀតតែមានស្អីនឹងកាលទៀតអូពុកយើងពេលនេះប្រកាសជាខ្ទេចខ្ទីដូចខ្នល់ឲ្យលួយហើយសំណាងឯងដែលយើងមិននៅជាមួយគាត់កុំអីយើងក៏ត្រូវដូចគ្នាដែរអើចាំហើយហើយបញ្ញាប្រមោរបស់ទាំងអស់នឹងយកទៅផ្ទះវិញផងកុំរវល់តែទៅបន្តកន្លែងផ្សេងទៀតអូយអនុស្រីស្ដាប់ខ្ញុំសិនណាអនុស្រីគិតគិតទៅមនុស្សស្រីពេលដែលខឹងដូចខ្ចប់ជុះចឹងភាពអលាយកើតឡើងមកហើយយើងទៅសិនណាទៅជុះសិនហើយទៅណាអើយស្អីទៀតហើយហើយឯងគិតចង់ទៅណាគឺទៅរកចប់ជុះមួយទៀតហ្នឹងណាអើយចប់ជុះយើងទៅសិនណាហេជុះសិនជុះសិនអាផុនមកលេងយើងទៅឃ្លៀបចប់ជុះទៅអាផុនអើយអាចរៃនេះចាំទៅមើលអើយណែអាកូនឆែអូជឿបុយអើយកើតទៅមនុស្សស្រីពេលដែលខឹងទៅព្រៀបដូចជាខ្ចប់ជួសសង្គ្រាមអញ្ចឹងខ្ចប់ជួសខ្ចប់ជួសស្អីអាព្រៀបអលីអេឡុនវាបានកើតឡើងហើយយើងទៅហេឈប់សិនយើងមិនឈប់ទេហើយឯងប្រញាប់ប្រញាល់ទៅណាហ៎គឺទៅរកខ្ចប់ជុះមួយទៀតហ្នឹងណាខ្ចប់ជុះស្អីកាមួយទៀតអេយើទៅហើយហេអាផុនយើទៅរកខ្ចប់ជុះនៅក្នុងចិត្តហ្នឹងណាខ្ចប់ជុះក្នុងចិត្តស្អីគេបាទហើយយ៉ាម៉េចអាមើលវិធានាមហ៎អុយណែអានេះត្រឹមរីគេតែម្ដងនេះអេត្រូវតែមាត់ហីហ្នឹងណែចំណុចនេះខាងក្រាបទូលខ្ចប់ជុះក្នុងចិត្ត
វីម៉េចក៏ឯងមកលឿនម៉េចហាឃើញតែទិញអីវ៉ាន់មិនអញ្ចឹងឯងគ្នាទិញហើយឯងចុះណាអីវ៉ាន់ម៉េចក៏អត់ឃើញកាន់មកអញ្ចឹងហើយនិយាយចុះសភ័នគេនៅណាអត់ឃើញអញ្ចឹងហើយបានឯងរតនាឈប់និយាយពីសភ័នមនុស្សព្រះនារីនោះទៀតទៅគ្នាមិនចង់លឺទេនេះមានប្រពន្ធហើយដើរធ្វើព្រៀនពេញនឹងតែម្ដងអេនេះប្រច័ន្ទជំនួសប្រពន្ធគេឬក៏ប្រច័ន្ទខ្លួនឯងហ្នឹងរតនា